ឥឡូវនេះក្តីសុបិននឹងខ្លាចជាការពិតហើយសម្រាប់ទេពធីតាកំពូលសម្រាប់ទាំងអស់នៅលើលោកបវរកញ្ញាតំណាងជាតិនឹងមកបង្អួតប្រកួតប្រជែងនាវាផ្ដាច់ព្រាត់បង្ហាញភាពស្រស់ស្អាតល្អឯកទេពកោសលមានគូប្រៀបចំណេះដឹងទូទៅទូលំទូលាយដើម្បីឈ្នះមកុដរាជិនីសម្រាប់លើលោកសូមគុំបណ្ដោយឲ្យទស្សនីយភាពដ៏កម្រនេះឆ្លងផុតពីខ្សែចក្រភពរបស់លោកអ្នកឲ្យសោះផ្សាយបន្តផ្ទាល់ជូនទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ហងមាស HD TVឧបត្ថម្ភធំដោយ ABC Extra Stout សម្រាប់បរិយជោគជ័យបន្ថា Style Cute ឬ Style Civilized យ៉ាលីបយូវ័យសម័យថ្មី Style អីក៏ Freshy ទឹកផ្លែឈើ Freshy ពីផ្លែឈើពេត 100% សហការឧបត្ថម្ភដោយមកចង់បានពណ៌ចុះ24ម៉ោងភ្លឺរលោងបែបនេះសូមប្រើក្រែម Revlon Colorstay Moisture Stain ស្រោមអនាម័យអូការម៉ូតូស្ដាងជាងគេស្វិតជាងគេលេខ1នៅប្រទេសជប៉ុន